ក៏មកមើលវិធីសាស្ត្រទាំង7ដើម្បីការរក្សាសុខភាពដំរងនោមបងប្អូនជាទីគោរពរាប់អានប្រព័ន្ធជាមួយនឹងការការពារនិងថែរក្សាដំរងនោមពិតជាមានសារៈសំខាន់ខ្លាំងណាស់ពីព្រោះថាដំរងនោមគឺជាជំនួយផ្នែកមួយដើម្បីសាប្រៀងកាយរបស់យើងអាចវិវត្តបានទៅដោយងាយនៅក្នុងនោះផងដែរនៅក្នុងមួយរយៈចុងក្រោយនេះ ក្រោយពេលដែលបងប្អូនប្រជាពលរដ្ឋមួយចំនួនមិនបានគិតគូរអំពីបញ្ហាសុខភាពដំរងនោមជាពិសេសបានបណ្ដាលបណ្ដាលឲ្យមានការខូចដំរងនោមនិងបញ្ហានៃការខូចដំរងនោមនេះដោយសារតែការទទួលទានរបបអាហារដោយសារតែមិនបានមានការលំហាត់ប្រាណឲ្យបានច្រើនដោយសារតែនៅករណីដែលបងប្អូនចូលចិត្ត ទទួលទានគ្រឿងស្រវឹងនិងបារីករណីនេះផងដែរគឺសុទ្ធសឹងតែជាបញ្ហាដែលបណ្ដាលឲ្យខូចដំរងនោមឬមួយក៏បណ្ដាលឲ្យដំរងនោមមានបញ្ហានៅពេលដែលមានអាយុពាក់កណ្ដាលវ័យរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបញ្ហាមួយនេះវាពិតជាមានសារៈសំខាន់ហើយដើម្បីការពារសុខភាពកុំឲ្យខូចដំរងនោមតើបងប្អូនត្រូវធ្វើយ៉ាងដូចម្តេចខ្លះ ដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ នៅក្នុងនោះផងដែរក៏ដំរងនោមគឺមានមុខងារសំខាន់សំខាន់ដូចជាគឺជាទម្រង់ចម្រោះជាតិពុលនិងការសំណល់ចេញពីឈាមហើយបញ្ចេញចោលទៅតាមទឹកនោមនៅក្នុងនោះដំរងនោមគឺធានាទៅនឹងលំនឹងនៃសារធាតុនៃជាតិទឹកនិងអេឡិចត្រូនិកនៅក្នុងសារពាង្គកាយនិងក៏ដូចជាផលិតអរម៉ូន ដែលហៅថាអរម៉ូនរ៉ូមីននិងអង់ស៊ីមនិងជាតិវីតាមីនមួយចំនួនផ្សេងទៀតដែលចូលរួមនៅក្នុងការគ្រប់គ្រងសម្ពាធឈាមហើយផលិតក្របឈាមក្រហមនិងធានាដល់ការលូតលាស់និងភាពរឹងមាំនៃឆ្អឹងចំណុចខដោយសារតែតួនាទីដ៏សំខាន់មិនអាចខ្វះបានបែបនេះហើយទើបបណ្ដាលឲ្យយើងគួរតែយល់ដឹងអំពីវិធីសាស្ត្រនៅក្នុងការថែរក្សាសុខភាព ដំរងនោមរបស់យើងឲ្យបានល្អតាមរយៈទី1ពិសាទឹកឲ្យបានគ្រប់គ្រាន់ពី2លីត្រ50 មីលីលីត្រឡើងទៅគឺឬក៏ទៅដល់3លីត្រនៅក្នុងមួយថ្ងៃនេះទើបចំនួនដ៏ត្រឹមត្រូវដើម្បីទប់ស្កាត់ការបាត់បង់ជាតិទឹកនិងកាត់បន្ថយការការពាររលាកផ្លូវទឹកនោមនិងក៏ដូចជាគ្រោះនៅក្នុងដំរងនោមទី2ពិសាអាហារ ដែលមានប្រយោជន៍ចំពោះសុខភាពដូចជាផ្លែឈើស្រស់ៗនិងកាត់បន្ថយការបរិភោគអាហារផ្អែមពេកប្រៃពេកដើម្បីការពារនឹងគ្រប់គ្រងការលើកកម្រិតនៃជាតិស្ករនៅក្នុងឈាមនិងក៏ដូចជាការឡើងសម្ពាធឈាមទី3ធ្វើលំហាត់ប្រាណឲ្យជាប់ជាប្រចាំដើម្បីធានានៅទម្រង់រាងកាយមួយដ៏សមស្រប ដើម្បីការពារជំងឺលើសទម្ងន់ទី4ជៀសវាងការជក់បារីការទទួលទានគ្រឿងស្រវឹងពីព្រោះថាអាចបង្កឲ្យមានការខូចសរសៃឈាមនិងប៉ះពាល់ដល់សុខភាពដំរងនោមនិងទី5ជៀសវាងការប្រើប្រាស់ថ្នាំដែលគ្មានភាពច្បាស់លាស់និងគ្មានវិជ្ជាបញ្ជាត្រឹមត្រូវនិងទី6គឺការបន្ថយការស្ត្រេសនិងក៏ដូចជាសម្រាកឲ្យបានគ្រប់គ្រាន់ ទី7ពិនិត្យនឹងតាមដានឲ្យបានទៀងទាត់នៅសុខភាពនិងមុខងារដំរងនោមជាមួយនឹងគ្រូពេទ្យឯកទេសនិងជាពិសេសចំពោះលោកអ្នកដែលមានជំងឺលើឈាមឬជំងឺទឹកនោមផ្អែមព្រោះថាជំងឺនេះជាមូលហេតុចម្បងបណ្ដាលឲ្យមានជំងឺទឹកនោមផ្អែមនិងជំងឺផ្សេងៗទៀត នឹងអាចបណ្ដាលឲ្យអ្នកជំងឺខ្សោយដំរងនោមរ៉ាំរ៉ៃប្រសិនបើលោកអ្នកមិនមានការព្យាបាលឲ្យបានត្រឹមត្រូវជាក់លាក់ពិតប្រាកដសូមបងប្អូនដែលមានបញ្ហាសុខភាពអញ្ជើញទៅពីគ្រូជំងឺជាមួយនឹងក្រុមគ្រូពេទ្យឯកទេសដំរងនោមនៅមន្ទីរពេទ្យដែន
đôi chia mình tìm bệnh cả là mẹ chỉ đám đám bây thơ ca rốt mê rốt viên đi chạy nâng châu rôn phía phía xa ông phía vị thị xá nây ca bóng ca nâng ca phía ba lòi toàn phê với lía bà có đôi bà sất tập hiệp chư viên bóng co cổ thân á đó là dù chỉ vượt thèm thiệt phong đôi chân nó bộ rộng miền đi miền phần nắng đám bây thơ tố bàn nơi bộ rộng miền thơ mây bằng thèm thiệt xong subscribe nâng like.